ស្ដីបងប្អូនទាំងអស់គ្នាជម្រាបសួរលោកគ្រូអ្នកគ្រូបាទប៉ាដែលកំពុងតែអង្គុយជិតបងប្អូនអេអេតរោខ្ញុំអត់អាននិយាយទេណាអាចសើអត់សម្លេងបានខ្ញុំសើអត់សម្លេងបើអត់សម្លេងមិនថាថាសើតែគេហៅថាញឹមបងគីស្មងនិយាយច្រឡំអបអនថ្ងៃនេះបងទាំងពីរអត់និយាយទេគឺបងជាអ្នកនិយាយប្រព័ន្ធជាអ្នកធ្វើកាយវិការអ្នកណានិយាយនឹងត្រូវបាវបាយបងប្រាប់បងបាទទេតែចិត្តសប្បុរសមានន័យដូចម្ដេចបាទត្រណាចិត្តសប្បុរសគឺជាការដែលយើងមានចិត្តល្អមិនធ្វើអំពើអាក្រក់ដែលកាយវិការចិត្តអ្នកប្រព្រឹត្តល្អឧទាហរណ៍បងនេះឬផ្លែប៉ោមួយហើយគាត់ឃើញតរោគទៀតគាត់ក៏បានចែកពាក់មិនដាឲ្យទៅតរោនេះហើយគេហៅថាចិត្តសប្បុរសចាំតាមមានអ្វីខ្លះទៀតដែលបងប្អូនអាចបង្ហាញចិត្តសប្បុរសដល់មនុស្សគ្រប់គ្នាបងប្អូនដឹងសូមអនសូមអនុបាលោកគ្រូអ្នកគ្រូជួយសរសេរហើយចាំបងក្នុងខមមិនខាងក្រោមនេះសម្រាប់អូបអូនដែលកំពុងតែមើលតាមទូរទស្សន៍ដែលបន្តមក Like Facebook ទេសូមកុំភ្លេចសូមបងប្អូនជួយ Like Page ដើម្បីតាមដានកម្មវិធីរបស់យើងយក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 បងប្អូនរបស់បងប្អូនពិតជាជួយកែការបានដល់មែនតើបាទឥឡូវនេះបងនឹងនាំបងប្អូនទៅមើលរឿងបន្តពីសិភៅពិសេសតាមរយៈរឿង Elise និង Judith Series ដែលនឹងបង្ហាញយើងអំពីព្រះបង្ហាញសេចក្តីសប្បុរសសាកចែកមើលព័ត៌មាននឹងទីតាំងដែលយើងថតនៅមើលទីស្មោបាទស្របតាមម៉ាស៊ីនភូមិសាស្ត្រខ្ញុំយើងបានមកចិត្តដល់ទន្លេយ៉ូដានហើយប្រហែលថតនៅក្នុងឆ្នាំ848មុនគ្រិស្តសករាជអាសាប់តែកំពុងតែសម្រាយលោកអេលីសេខ្ញុំមិនដឹងជានិយាយយ៉ាងម៉េចទេខ្ញុំកំពុងតែកាប់ឈើនេះប៉ុន្តែផ្លែពោថៅក៏ជ្រុះចេញពីដងហើយធ្លាក់ចូលទៅក្នុងទន្លេបាត់ទៅអោះប្រហែលជាខ្ញុំអាចជួយរកពីបានតែប្រាប់បច្ចេកវិទ្យាឧបករណ៍ស្កេនរបស់ខ្ញុំអូសួស្ដីខ្ញុំឈ្មោះត្រីនេះចយហើយគាត់ឈ្មោះគីស្មូខ្ញុំឈ្មោះអេលីសេអាសានៅអ្នកផ្សេងកំពុងតែជួយកាប់ឈើដើម្បីសង់ផ្ទះថ្មីមួយតែមើលទៅឯមិនអាចកាប់ឈើជាមួយដងនេះបានទៀតទេសំឡាញ់យើងបានលើលោកនិយាយថាគាត់បានធ្លាក់ផ្លែពូថៅចូលក្នុងតាមតាមជុំវិញនេះហើយខ្ញុំរឹកមកឃើញផ្លែពូថៅដាក់បាត់នោះទេហើយតម្លៃផ្លែពូថៅថ្មីមួយនោះវាថ្លៃពេកសម្រាប់ខ្ញុំអូលោកពូថៅនោះខ្ញុំខ្ចីគេទេតើវាបានធ្លាក់នៅឯណាវាជាសម្រាប់ពីបារាំងបាត់ឈើរបស់ថែនតាវាអបយ៉ាទេខ្ញុំគ្មានឃើញផ្លែបឋមនោះទេយើងខ្ញុំចុះគឺម៉ាស៊ីនស្កែនរបស់ខ្ញុំទៅចូលទៅយកវាមកលោករកឃើញវាហើយវាបានអណ្ដែតលើទឹកអូអរគុណលោកហើយខ្ញុំនឹងជួសជុលវាហើយយកទៅសងម្ចាស់គេវិញអរគុណហើយលោកម្ចាស់តើគាត់ធ្វើវាយ៉ាងម៉េចដែរវាជាការអស់ចាផ្លែពូថៅនេះបានអណ្ដែតឡើងចេញពីទន្លេពេលដែលខ្ញុំគិតថាវានឹងបាត់ទៅជារហូតតើលោកដឹងថាលោកកំពុងសាបគុំមនុស្សល្អទេអាសាបសំបីតស្រេចអ៊ីស្រាអែលផ្ទាល់ក៏បានទទួលជំនួយពីអំណាចធ្វើដងរបស់លោកអេលីយ៉ាដែលសន្ធិដ្ឋលើម្ចាស់របស់ខ្ញុំដែរតើលោកអេលីសេបានធ្វើអ្វីខ្លះសម្រាប់ស្ដេចយើងគ្រប់គ្នាដឹងថាតបសេរីកំពុងតែវាយលុកទឹកដីរបស់យើងលើផ្លូវស្រីនគររបស់យើងពេលស្ដេចអ៊ីស្រាអែលរាប់បានយូរ៉ាមដឹកនាំតបទៅច្បាំងនឹងពួកគេពួកគេចាំវាយឆ្លាតតបរបស់ទ្រង់តែលោកអេលីសេបានប្រមានស្ដេចគ្រប់ពេលហើយទ្រង់បានកិច្ចផុតពីការវាយប្រហាររបស់គេវាព្រឹបបីដូចជាលោកម្ចាស់របស់ខ្ញុំដឹងរឿងគ្រប់បែបយ៉ាងដែលស្ដេចស្រុកសេរីនិយាយសូម្បីតែក្នុងកលាមន្ទុរបស់ទ្រង់អញ្ចឹងបានជាផែនការវាយឆ្មារបស់យើងចេះតែបរាជ័យនោះប្រាប់ស្រីឯណាអ្វីដែលប្រាប់យើងទៅប្រាប់ម្ចាស់ខ្ញុំបានរកឃើញអ្នកដែលប្រាប់ពួកអ៊ីស្រាអែលអំពីផែនការឆ្មាររបស់ទ្រង់ហើយតើវាជានរណាគាត់ជាសាអ៊ីស្រាអែលម្នាក់ឈ្មោះអេលីសេគាត់ជាហោរាគាត់អាចប្រាប់ស្ដេចនៅរឿងគ្រប់បែបយ៉ាងសូម្បីតែអ្វីដែលទ្រង់មានបន្ទូលនៅក្នុងកលាបន្ទុំទ្រង់ឆោមតរោកន្លែងគេភ្លាម
គាត់នឹងមនុស្សរបស់គាត់កំពុងធ្វើដំណើរទៅកាន់ទីក្រុងដូថានតែព្រះរបស់គេអាចឃើញយើងកងទ័ពរបស់យើងគឺគ្មានថ្ងៃអាចទៅស្ងៀមខ្ញុំនឹងទៅរកបរិវត្តដែលឈ្មោះថាអេលីសេនោះហើយចាប់គាត់ដោយដៃខ្ញុំផ្ទាល់ឬខ្ញុំត្រូវសម្លាប់មនុស្សគ្រប់គ្នានៅក្នុងក្រុងដូថានផងដែរហើយឯងនឹងឃើញវាដល់ផ្ទាល់នេះហាស្ដាប់ទៅដូចជាឯងមានសត្រូវមែនហើយអ្វីដែលនាងធ្វើដាក់ខ្ញុំខ្ញុំមិនអាចលឹងលែងបានឡើយខ្ញុំនឹងសងសឹកចំពោះនាងវិញភ្នែកសងដល់ភ្នែកយេប៉ាត់មែនហើយនាងនឹងសមទទួលអ្វីគ្រប់យ៉ាងដែលខ្ញុំនឹងធ្វើដាក់នាងពេលខ្លះខ្មាស់សត្រូវគ្មានមេត្តាឡើយត្រូវហើយវាយបហាលោកអេលីសេយើងត្រូវគេវាយបហាហើយវាយបហាអ្នកក្រុងដូថានអើយចូលស្ដាប់ពីយើងឆាប់បញ្ជូនលោកហារ៉ាឈ្មោះអេលីសេចេញមកបើមិនដូច្នេះទេយើងនឹងកំទេចកំផែងក្រុងហើយបំផ្លាញគាត់ដោយតែយើងមិនខានលោកម្ចាស់តើយើងត្រូវធ្វើអីទៅកុំខ្លាចអ្វីឡើយពួកដែលនៅខាងយើងមានគ្នាច្រើនជាងពួកដែលនៅខាងគេទៀតព្រះជាម្ចាស់អើយសូមឲ្យគាត់មើលឃើញផងខ្ញុំឃើញពួកគេហើយលោកម្ចាស់ហើយត្រៀមខ្លួនមិនត្រូវមានមេត្តាឡើយផ្លាយពួកគេនេះមិនត្រូវដកថយឡើយចូលឈរឲ្យមាំព្រោះជ័យជំនះនៅខាងយើងហើយហឺហឺណ៎ណឹងបើមិននិយាយទេយើងនឹងសម្រាប់ចូលមិនមែនផ្លូវនេះហើយមិនមែនទីក្រុងនេះដែរសូមមកតាមខ្ញុំចុះខ្ញុំនឹងនាំអ្នកទៅរកមនុស្សដែលអ្នកតាមរងចុះជាជួរចូលកាន់ស្មានអ្នកដែលនៅខាងមុខនេះតើឯងចង់ផ្លល់ទេថាគាត់នឹងសងសឹកជាមួយពួកគេឥឡូវនេះចុយខ្ញុំមិនដឹងអំពីរឿងនេះឡើយនោះជាអ្វីដែលខ្ញុំនឹងធ្វើពួកស៊ីរីហ៊ានមកទីនេះផងមនុស្សលោកអេលីសេនៅជាមួយពួកគេហើយគាត់បានធ្វើឲ្យសត្រូវរបស់យើងខ្វាក់ភ្នែកហើយរបស់យើងឈុំយើងនៅឯណា
ងសឹកជាមួយនឹងពួកគេព្រះជាម្ចាស់អើយសូមឲ្យពួកគេមើលឃើញវិញអ្នកអ្នកអូមើលឃើញវិញហើយមែនហើយខ្ញុំមើលឃើញវិញហើយមែនហើយពួកយើងមើលឃើញវិញហើយយើងមើលឃើញវិញហើយពួកយើងសុខបាយណាស់ហើយមើលឃើញវិញហើយតើយើងគួរទៅសម្លាប់គេឬมันกูเลยตายืนสำหรับในโต๊ะสังเครียมได้หรือสมอ้อยอาหารนั่งสราเกยผักให้มันจุนพวกเกยตลอดตะรกมาจากเกยวิ่งจบបានកូននឹងស្រីរបស់យើងហើយឥឡូវលោកឲ្យខ្ញុំផ្ដល់អាហារយើងដល់គេទៀតពួកគេជាស្រីរបស់យើងយើងមកទីនេះដើម្បីចាប់លោកអេលីសេដោយសារតែគាត់បានជួយខ្មាំងសត្រូវនៃស្រីរបស់យើងតាមរយៈព្រះចេស្តានៃព្រះរបស់គាត់យើងត្រូវបានខ្វាក់ភ្នែកនឹងតល់ច្រកតែគាត់បានបង្ហាញក្តីមេត្តាដល់យើងហើយឲ្យយើងមើលឃើញវិញមានមេត្តាគាត់បង្ហាញក្តីមេត្តាចាប់ពីថ្ងៃនេះតទៅយើងនឹងលែងវាយលុកទឹកដីអ៊ីស្រាអែលទៀតហើយបាទសេចក្តីសប្បុរសនិងសេចក្តីមេត្តាករុណារបស់ព្រះគឺពិសេសណាស់សម្រាប់យើងម្នាក់ម្នាក់ដែលទ្រង់បានប្រទានព្រះបត្រាតែមួយគឺព្រះយេស៊ូវគ្រីស្ទដើម្បីមកសុគតនៅលើឈើឆ្កាងដើម្បីលួសអំពើបាបរបស់យើងម្នាក់ម្នាក់ទោះបីជាយើងមិនស័ក្តិសមនឹងទទួលវាក៏ដោយចាប៉ុន្តែហើយយើងមានភាពងាយស្រួលក្នុងការបង្ហាញសេចក្តីស្រឡាញ់សេចក្តីសប្បុរសមេត្តាករុណាទៅកាន់មិត្តភ័ក្តិបងប្អូនឬក៏ក្រុមគ្រួសារប៉ុន្តែវាមានភាពពិបាកបន្តិចក្នុងការបង្ហាញទៅកាន់អ្នកដែលយើងមិនចូលចិត្តបងប្អូនគិតចឹងដែរអត់បងប្អូនអាចខមមិនឆ្លើយបានណាហើយកុំឆ្លើយអ្វីពួកគាត់អាចនិយាយបានព្រោះយើងលេងហ្គេមចាប់ហើយហ្នឹងហើយមិញបងប្អូនប្រហែលជាគិតថាបងចាញ់ហើយតាមពិតហ៎មែនទេគឺយើងលេងហ្គេមចាប់ហើយហ្នឹងហើយពេលខ្លះប្រហែលជាបងប្អូនគិតថាដូចជាអ្វីដែលបងមិននៃតែនិយាយអញ្ចឹងប៉ុន្តែបងសូមលើកទឹកចិត្តដល់បងប្អូនថាសូមបានបង្ហាញសេចក្តីស្រឡាញ់សេចក្តីមេត្តាករុណានិងចិត្តសប្បុរសទៅកាន់មនុស្សគ្រប់គ្នាដូចជាព្រះអង្គបានបង្ហាញដល់យើងដែរតាមត្រង់ណានោះបងប្អូននឹងទទួលបានព្រះពរពីព្រះយ៉ាងហូហៀប៉ុណ្ណាអូខេឥឡូវនេះបងមានវីដេអូល្បីកសាមួយដែលចង់ឲ្យបងប្អូនលេងដែលមានឈ្មោះជារឿងរើសសេចក្តីសប្បុរសនិងសេចក្តីមេត្តាករុណាចា៎ល្បីកសានេះស្រួលមែនតើអញ្ចឹងសម្រាប់ដែលយើងត្រូវលេងគឺមានក្នុងមួយក្រុមគឺមានចាន1ហើយនឹងពេលប៉ោង4អញ្ចឹងយកតែ4មកណាយើងដាក់សាគូឲ្យខ្លាច់បែកហើយនឹងកែវ1អញ្ចឹងក្នុងមួយក្រុមដូចគ្នាហើយនឹងហ្វឺន1ទៀត
អញ្ចឹងក្នុងនេះមួយនេះមួយគឺត្រូវតែផ្លុំពេតប៉ោង4ហើយក្នុងពេតប៉ោង1ត្រូវសរសេរពាក្យថាស្រឡាញ់ពេតប៉ោង1ទៀតអធិដ្ឋានពេតប៉ោង1ទៀតសេចក្តីសប្បុរសពេតប៉ោង1ទៀតសេចក្តីមេត្តាករុណាតើអត់អញ្ចឹងមានន័យថាពេតប៉ោង4ពាក្យខុសៗគ្នាបើតែរបៀបលេងអញ្ចឹងអ្នកទាំងអស់គ្នាគឺត្រូវតែឈរដូចយើងឈរអញ្ចេះហើយបន្ទាប់មកគឺដាក់ឡាំងមួយនៅចិត្តជើងយើងអ្នកដែលលេងដំបូងគេហើយមួយឡាំងមួយទៀតនៅខាងចុងមានន័យថាឡាំងដែលនៅខាងក្រៅគឺត្រូវតែផ្លុំពេតប៉ោងនឹងហើយសូមដាក់ពេតប៉ោងនៅក្នុងឡាំងនឹងហើយបន្ទាប់មកអ្នកដែលកាន់ចាននៅដំបូងគេសូមយកចានចោកពេតប៉ោងនឹងហើយបន្ទាប់មកយកទៅឲ្យអ្នកទី2ដែលកាន់កែវនឹងអញ្ចឹងអ្នកដែលកាន់កែវនឹងគឺត្រូវតែត្រោបពេតប៉ោងយ៉ាងម៉េចកុំឲ្យធ្លាក់រួចហើយយកទៅដាក់ទម្លាក់នៅឡាំងនៅចុងដៃរបស់យើងតែករណីឧទាហរណ៍ថាបើសិនជាពេតប៉ោងរបស់យើងធ្លាក់អញ្ចឹងអ្នកដែលកាន់កែវនឹងគឺត្រូវតែព្យាយាមចោកពេតប៉ោងរបស់យើងឡើងប៉ុន្តែយើងអាចសហការគ្នាបានកែវហើយនឹងចានអាចសហការគ្នាបានថាធ្វើយ៉ាងម៉េចដើម្បីចោកធ្វើម៉េចឲ្យពេតប៉ោងនឹងឡើងត្រទៅលើអ្នកដែលនៅចុងគេដែលធ្វើជ្រុះនឹងស្ទាន់អត់អូខេតាត្រៀម3 2 1เย้กันนี่ได้โจกันให้นะเกณฑ์ในเชียร์มาเตลกรมรถបានលេងតាមអត់បងប្អូនបាទលោកគ្រូអ្នកគ្រូម៉ាក់ប៉ាអាចយកល្បែងកំសាន្តនេះលេងជាមួយបងប្អូនបានអញ្ចឹងគ្រូព្រៃនៅបងប្អូនលេងជាមួយគ្នាណាទៅរកមានអីបានតាដឹងឲ្យសុបាយបងភូមិហើយអត់ខ្ញុំលេងផងគឺធ្វើជាមានប្រយោគថ្ងៃនេះប៉ាជាសុបាយណាបងប្អូនបងជឿថាបងប្អូននឹងសុបាយរីករាយដែរមិនមែនហើយជាពិសេសនឹងជួយឲ្យយើងកាន់តែដឹងច្បាស់បន្ថែមទៀតអំពីបំណងប្រហាទេរបស់ព្រះដើម្បីឲ្យយើងបានរស់នៅជាទីកោផាទេត្រង់មែនហើយដូចនេះបងប្អូនកុំភ្លេចបង្ហាញសេចក្តីស្រឡាញ់មេត្តាករុណានិងសេចក្តីសប្បុរសទៅកាន់មនុស្សគ្រប់ៗគ្នាប្រសិនបើបងប្អូនចង់ដឹងថាតើត្រូវបង្ហាញតាមរបៀបណាគឺអាចឆាតមកសួរពួកបងបានហើយកុំភ្លេចប្រាប់ម៉ាក់ប៉ាណាថាបងប្អូនសុំឆាតមកចាមិនមែនហើយបងប្អូនអរគ្នាកុំភ្លេចសុំកាន់អនុញ្ញាតពីម៉ាក់ប៉ាជំនុនសិនមុននឹងឆាតមកពួកបងណាហើយបើសិនជាបងប្អូនទាំងអស់គ្នាអាចចិត្តសរសេរទេអាចសូមឲ្យពួកគាត់ចិត្តសរសេរបងប្អូនបានបាទហើយយើងខ្ញុំក៏សូមអរគុណដល់លោកគ្រូអ្នកគ្រូម៉ាក់ប៉ាដែលបានចូលរួមធ្វើគ្រប់ទាំងសកម្មភាពជាមួយនឹងកូនកូនហើយក៏សូមអរគុណសម្រាប់ការឧបត្ថម្ភគាំទ្រមកកាន់កម្មវិធីសិភៅពិសេសក្នុងការផ្ដល់កញ្ចប់មេរៀនកម្មវិធីសប្បាយៗផ្ដល់នូវចំណេះដឹងដល់បង្កើនភាពក្លាហានដល់កុមារបាទសម្រាប់ម៉ាក់ប៉ាលោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនដែលចង់ចូលរួមឧបត្ថម្ភគាំទ្រមកកាន់កម្មវិធីសិភៅពិសេសអាចឧបត្ថម្ភតាមរយៈអាស័យដ្ឋាននេះចា៎ជាចុងក្រោយសូមលោកគ្រូអ្នកគ្រូប៉ាម៉ាក៏ Play Live Facebook Page និង Subscribe Channel YouTube Super Book Cambodia ដើម្បីទទួលបាននូវវីដេអូថ្មីៗសប្បាយៗសម្រាប់បងប្អូនហើយជាពិសេសនឹងជួយឲ្យបងប្អូនកាន់តែស្គាល់ព្រះសួរកាន់តែច្បាស់បន្ថែមទៀតខ្ញុំនឹងបង្ហាញសេចក្តីសប្បុរសនិងមេត្តាករុណាដល់មនុស្សគ្រប់គ្នាបបណាជាពិសេសនឹងធ្វើឲ្យយើងកាន់តែដឹងច្បាស់បន្ថែមទៀតអរ៉ៃមើលតែខោលើអញ្ចឹងមេត្តាករុណានិងសេចក្តីសប្បុរសទៅកាន់មនុស្សគ្រប់គ្នា6 1 1 1 2 3 4 5 បញ្ហាជំងឺធ្លាក់ទឹកចិត្តគឺជាបញ្ហាដ៏ក្តៅគគុកមួយដែលកំពុងតែកើតឡើងនៅក្នុងសង្គមរបស់យើងបច្ចុប្បន្នហើយមានយុវជនជាច្រើនដែលគាត់កំពុងតែធ្លាក់ទៅក្នុងជំងឺបាក់ទឹកចិត្តដែលធ្វើឲ្យពួកគាត់ធ្វើបាបខ្លួនឯងហើយស្វែងរកដំណោះស្រាយផ្សេងផ្សេងដែលប៉ះពាល់ដល់សុខភាពហើយជាពិសេសពួកគាត់អាចឈានទៅដល់ការសម្លាប់ខ្លួនស្វាគមន៍សាច់ថ្មីមកកាន់កម្មវិធីទិសដៅថ្មីអ្នកដែលនឹងចូលខ្លួនមកចែករំលែកបទពិសោធន៍នៅក្នុងសប្តាហ៍នេះគឺជាយុវតីម្នាក់ដែលគាត់ធំធាត់ឡើងឃ្លាតឆ្ងាយពីគ្រួសារតាំងតែពីតូចគឺជាគ្រួសារដែលបាក់បែកជាសួរសួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះសៃណុចដែលគេហៅថាយ៉ាណុចខ្ញុំមានសុខណាត់នៅរតនគិរីហើយខ្ញុំជា member 1ដែលថ្វាយគុំនៅ New Life Church បច្ចុប្បន្នខ្ញុំជាបុគ្គលិករបស់ក្រុមហ៊ុនឯកជន1សម្រាប់ថ្ងៃនេះខ្ញុំនឹងចែកចាយទីបន្ទាល់តាក់ទងជាមួយនឹងការឆ្លងកាត់ពីជំងឺបាក់ទឹកចិត្តរបស់ខ្ញុំទៅកាន់យុវវ័យផ្សេងទៀតអឺម
ខ្ញុំជីវិតមុននឹងខ្ញុំស្គាល់ព្រះអង្គគឺខ្ញុំជាក្មេងស្រីម្នាក់ដែលទទួលការបែកបាក់និយាយទៅជាមនុស្សដែលបាត់បង់ក្តីស្រឡាញ់អត់ទទួលបានការមើលថែកក់ក្តៅអំពីក្រុមគ្រួសារខ្លួនឯងទេអឺខ្ញុំចាំបានថានៅពេលដែលខ្ញុំអាយុ5ឆ្នាំអឺប៉ាខ្ញុំគាត់ដោយសារតែពួកខ្ញុំរស់នៅឆ្ងាយនៅរតនគិរីអញ្ចឹងទៅកាលពីជំនាន់ហ្នឹងអត់ទាន់មានសាលាគ្រប់គ្រាន់អត់ទាន់មានគ្រូគ្រប់គ្រាន់ទេហើយណាមួយសត្វប្រៃទៀតអញ្ចឹងធ្វើឲ្យប៉ាខ្ញុំគាត់គិតច្រើនមែនតើគាត់គិតថាបើសិនជាពួកខ្ញុំនៅជាមួយនឹងគាត់អាចនឹងពួកខ្ញុំអត់ទទួលបានការសិក្សាដូចជាមួយនឹងកូនគេទេហើយណាមួយតើតើជាមួយនឹងការបារម្ភដែរកូនសត្វស្រីអញ្ចឹងបើសិនជាយើងដើរទៅរៀនអីចឹងទៅគាត់បារម្ភពីសុខភាពរបស់យើងគាត់ក៏បានកុហកខ្ញុំថាឲ្យខ្ញុំនឹងទៅលេងបងស្រីនៅស្រុកតែធៀបប៉ិតនៅពេលហ្នឹងនៅពេលដែលខ្ញុំចាប់ផ្ដើមទៅខ្ញុំទៅដល់ហើយបានខ្ញុំដឹងថាអូប៉ាខ្ញុំមានកូនម្ដងឲ្យខ្ញុំមករៀននៅហ្នឹងគ្រប់យ៉ាងគឺវាអត់ដូចការដែលខ្ញុំនៅជាមួយនឹងក្រុមគ្រួសារខ្លួនឯងឯងមានថាជីវិតរបស់ខ្ញុំចាប់ផ្ដើមផ្លាស់ប្ដូរទៅពេលហ្នឹងមកការពីនៅជាមួយនឹងប៉ាម៉ាក់ខ្លួនឯងយើងចង់ធ្វើមិនក៏បានមានការថែខែការបារម្ភប៉ុន្តែនៅពេលដែលនៅជាមួយនឹងគេគឺខ្ញុំជាក្មេងម្នាក់ដែរចាប់ផ្ដើមទទួលបានការ bullying bullying ពីអ្នកដទៃ complain ការមើលងាយនិយាយថាប៉ាម៉ាក់យើងអត់មានសមត្ថភាពក្នុងការមើលថែយើងឯងបានបកកើតយើងមកឲ្យមកឲ្យនៅជាមួយអ្នកដទៃអីចឹងទៅខ្ញុំត្រូវធ្វើការងារច្រើនលើសពីកម្លាំងខ្លួនឯងលើសពីកម្លាំងក្មេងពីមនុស្សម្នាក់ដែលអត់ចេះធ្វើអីទាំងអស់អឺសម្បីតងូតទឹកក៏ប៉ាងូតឲ្យដែរប៉ុន្តែនៅពេលដែលខ្ញុំទៅនៅមួយគេខ្ញុំត្រូវធ្វើគ្រប់យ៉ាងអឺដោយសារតែជីវភាពដែលអ្នកមើលថែខ្ញុំពេលហ្នឹងក៏គាត់មិនមែនជាអ្នកធូរធារដែរអញ្ចឹងអឺយើងរួមចំណែកទាំងអស់គ្នាក្នុងគ្រួសារមានថ្ងៃខ្លះខ្ញុំត្រូវក្រោកម៉ោង2ភ្លឺដើម្បីធៀមធ្វើការងារទេជាដាំម៉ៃលីងចានហើយចំជុកឆន20 30ក្បាលចឹងទៅយើងក៏មានលីកតុជុកលីអីចឹងដែរហើយថ្ងៃឡើងទៅពេលដែលមកពីរៀនវិញក៏ដើរលក់លីលក់អីចឹងទៅដល់មកទៅរៀនមានមិត្តភក្តិខ្ញុំសួរថាមិនបាននៅលក់លីចឹងអត់ទៅរៀនទេអើយើងព្យាយាមឆ្លើយទាំងបង្ខំចិត្តថាចាំទៅមុននៅតិចទៀតគ្នាទៅហើយតែនៅពេលដែលទៅដល់សាលាអញ្ចឹងក៏មានមិត្តរួមថ្នាក់ខ្លះគេនិយាយថាយើងអត់ចេះគ្រប់កាងអត់ចេះគ្រប់ម៉ោងពេលវេលាឯងមកលែតរហូតអីចឹងចឹងណាអើខ្ញុំមានអារម្មណ៍ថានៅពេលដែលយើងត្រូវការភាពកក់ក្ដៅគឺអត់មានណាគេអាចឲ្យយើងបានទេយើងអត់អាចនិយាយពាក្យថានឹកឬក៏យើងអត់អាចឲ្យម៉ាក់ខ្លួនឯងបើទោះជាពេលនឹងយើងត្រូវការគាត់ខ្លាំងក៏ដោយអើជីវិតនៅមួយគេវាពិតជាងាយស្រួលឯងខ្ញុំពិបាកខ្លាំងរហូតដល់មានគេខលទៅប្រាប់ប៉ាខ្ញុំថាឲ្យមកយកខ្ញុំទៅវិញអើពេលដែលខ្ញុំនៅមួយគេហ្នឹងខ្ញុំនៅបាន7ឆ្នាំហើយក៏មានអ្នកចិត្តខាងខលទៅប្រាប់ប៉ាខ្ញុំហ្នឹងអើប្រធានភូមិគាត់វាយអញ្ចឹងទៅមួយថ្ងៃវាយម្ដងពីរដងអីចឹងណាហើយយើងក៏អើក្មេងប្រើកម្លាំងច្រើនយើងត្រូវធ្វើការងារច្រើនតែបែបចឹងទៅក៏គាត់សម្រេចចិត្តថាប្រាប់ប៉ាខ្ញុំហ្មងទៅឲ្យមកយកទៅវិញពេលហ្នឹងបើប៉ាខ្ញុំក៏ឲ្យម៉ាក់ខ្ញុំមកយកទៅវិញប៉ុន្តែនៅពេលដែលទៅរៀនតនៅខេត្តខ្លួនឯងក៏អត់បាននៅជាមួយពួកគាត់ដែរដោយសារតែសាលានៅឆ្ងាយអញ្ចឹងក៏សម្រេចចិត្តឲ្យខ្ញុំនឹងស្នាក់នៅសាលាដើម្បីនៅរៀនអញ្ចឹងមានន័យថាជីវិតយុវ័យមួយយុវ័យខ្ញុំចាប់ផ្ដើមឡើងដល់អត់មានគ្រួសារទៀតហើយស្នាបាក់បៃត្រងរបស់ខ្ញុំនឹងភិកច្រើនខ្ញុំអត់សូវចង់រំលឹកទេដោយសារតែខ្ញុំមានអារម្មណ៍ថាខ្លួនឯងក្មេងយើងជាមនុស្សដែលបាត់បង់ក្តីស្រឡាញ់ពីគ្រួសារយើងគ្រាន់តែចង់បានមនុស្សម្នាក់ដែលអាចផ្តល់ភាពកក់ក្តៅយើងប៉ុន្តែធៀបប៉ិតយើងអត់ទាន់ស្គាល់ថាអីទៅជាអត្ថន័យនៃក្តីស្រឡាញ់ឯងខ្ញុំក៏បានតាក់ទងមនុស្សផងម្នាក់ដែលមនុស្សផងហ្នឹងគាត់មានគ្រួសារហើយតែគាត់ធ្វើដោយខ្លួនឯងហ្នឹង single ឆឹងគាត់មានពេលវេលាសម្រាប់យើងគាត់មានពេលគ្រប់យ៉ាងដើម្បីយើងប៉ុន្តែគ្រប់យ៉ាងវាគ្រាន់តែជាការបោកប្រាស់មកកាន់យើងទេហើយខ្ញុំមានអារម្មណ៍ថា
វាពិតជាពិបាកទទួលយកមែនតើណាស់ដែរបានជាមនុស្សស្រីម្នាក់កើតមកក្នុងគ្រួសារដែលបែកបាក់ហើយត្រូវមកជួបរឿងបែបអញ្ចឹងទៀតអញ្ចឹងមានន័យថារយៈពេលយូរវ័យរបស់ខ្ញុំតាំងពីក្មេងរហូតមកដល់ខ្ញុំធំគឺវាអត់មានកន្លែងណាដែលជោគជ័យមួយនៅក្នុងឆ្នាំ2019ខ្ញុំបានឡើងមកបន្តការសិក្សានៅភ្នំពេញហើយខ្ញុំគិតថាវាមិនមែនជាការចៃដន្យនេះដែលខ្ញុំស្គាល់បងស្រីម្នាក់នៅកន្លែងធ្វើការមួយគ្នាគាត់បានឲ្យហ្វមមួយដើម្បីខ្ញុំរៀនវគ្គដែលមកពីព្រះអង្គគាត់ចាប់ផ្ដើមផ្សាយនឹងល្អមកកាន់ខ្ញុំគាត់សួរថាចង់ទៅវិហារអត់ហើយខ្ញុំក៏និយាយថាវិហារនឹងអីគេហើយខ្ញុំគ្រូសាខ្ញុំមិនមែនជាអ្នកជឿផងហ្នឹងទៅបានដែរមែនតែចាទៅបានតាមានអីណាគ្រាន់តែទៅលេងអញ្ចឹងណាហើយក្នុងកំឡុងតែពេលនឹងដែរក៏ខ្ញុំចាប់ផ្ដើមមានបញ្ហាគ្រូសាឯងដោយសារតែប៉ាម៉ាក់ខ្ញុំគាត់ឆ្លោះគ្នាខ្លាំងគាត់ឆ្លោះគ្នាអញ្ចឹងទៅក៏គាត់ចង់លែងលះគ្នាអីវាធ្វើឲ្យយើងជាកូននេះពិបាកការទទួលយកមែនតើកាលនឹងខ្ញុំមានឆ្នាំទី2នៅពេលដែលប៉ាម៉ាក់ខ្ញុំឆ្លោះគ្នាគាត់ក៏សម្រេចចិត្តថាយកបងប្អូនទាំងអស់មកឲ្យខ្ញុំមើលថានៅពេញហ្នឹងខ្ញុំមានអារម្មណ៍ថាខ្លួនឯងមានមិនຕົកក្នុងនាមជានិស្សិតម្នាក់អត់ទាន់មានការងារច្បាស់លាស់អត់ទាន់មានចំណូលត្រឹមត្រូវប៉ុន្តែយើងពេលហ្នឹងយើងដើរតួដូចជាម្ដាយគេអញ្ចឹងមានន័យថាយើងសុខចិត្តអត់ខ្លួនឯងដើម្បីឲ្យប្អូនយើងបានគ្រប់គ្រាន់ខ្ញុំពិតជាអន់ចិត្តមែនតើហើយខ្ញុំគិតក្នុងចិត្តថាហេតុអីបានជាគាត់អត់ផ្ដល់ភាពកក់ក្ដៅឲ្យខ្ញុំតាំងពីតូចហើយនៅតែឆ្លោះគ្នាអត់ឈប់ឲ្យយើងពិបាកចិត្តទៀតខ្ញុំចាប់ផ្ដើមធ្លាក់ក្នុងជំងឺ depression ដល់ដឹងខ្លួនឯងខ្ញុំចាប់ផ្ដើមគេងអត់លក់ទោះជាខ្ញុំខំប្រឹងគេងឬក៏មិនក៏ខ្ញុំនៅតែគេងអត់លក់ខ្ញុំចាប់ផ្ដើមចេះមានគំនិតអាក្រក់ក្នុងការដែលចង់សម្លាប់ខ្លួនឯងដោយការដែលឲ្យមិត្តភ័ក្ដិជូនទៅហ្វាមស៊ីមួយដើម្បីទិញថ្នាំប៉ុន្តែវាជាគម្រោងការព្រះអង្គដែរអត់បានសម្រេចអីដែរសារតែថ្នាំដែលខ្ញុំត្រូវទិញហ្នឹងអស់ខ្ញុំក៏សម្រេចចិត្តទិញថ្នាំងួយកេងមកប្រើវិញខ្ញុំលេបថ្នាំងួយកេងប៉ុន្តែលេបមិនក៏កេងអត់លក់ដែរមានអារម្មណ៍ថាខួរក្បាលយើងគិតរហូតពេលដែលយើង stress ផងអីផងអញ្ចឹងទៅមានបងស្រីដែលថានាំយើងទៅពាហានហ្នឹងខ្ញុំក៏សម្រេចចិត្តទៅមួយគាត់អញ្ចឹងទៅព្រោះទៅហ្នឹងមិនមែនទៅដើម្បីអីទេទៅកុំឲ្យនៅផ្ទះធុញទៅពេលអញ្ចឹងទៅយើងទៅទាំងទៅខ្ញុំ feeling របស់ខ្ញុំនៅពេលដែលខ្ញុំទៅពាហាដំបូងខ្ញុំមានអារម្មណ៍ថា surprise ប្លែកព្រោះធម្មតានៅពេលដែលយើងទៅសាដំកាំងព្រះអង្គយើងមានរួមយើងមានអីអញ្ចឹងណាតែខ្ញុំនៅតែអត់មានទេខ្ញុំនៅតែបើកចិត្តខ្ញុំចង់ដឹងថាព្រះអង្គហ្នឹងអីគេព្រះអង្គណាគេហើយមិនបានគេជឿព្រះយេស៊ូវអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមចោះឈ្មោះចូលរៀន VLT ថ្នាក់ដំបងដើម្បីស្វែងរកព្រះពេលដែលខ្ញុំចូលរៀនដូចខ្ញុំនិយាយចឹងខ្ញុំចេះតែមករៀននេះជារៀងរាល់អាទិត្យដោយសារខ្ញុំអត់ចង់នៅផ្ទះធុញ stress ចឹងទៅខ្ញុំចាប់ផ្ដើមរៀនស្វែងយល់ពីព្រះអង្គខ្ញុំបន្តែក្នុងកំឡុងពេលហ្នឹងដែរខ្ញុំលេបថ្នាំឲ្យងួយគេនឹងជាបន្តបន្ទាប់អស់ឡើង90គ្រាប់ហើយយើងព្យាយាមរកនឹកអីប្លែកប្លែកធ្វើម៉េចទៅណស្លាប់បានលឿនធ្វើម៉េចទៅណទៅបានងាយធ្វើម៉េចទៅកុំឲ្យវេទនាណវាយើងរកនឹកអីប្លែកប្លែកលត់ទឹកចងកអីចឹងណាអញ្ចឹងបន្តថាអ្នកដែលកើតជំងឺហ្នឹងមិនមែនគាត់គិតខ្លីទេវាអូតូម៉ាទិកវាទាញទៅអញ្ចឹងហ្មងខ្ញុំចាប់ផ្ដើមទទួលបានពាក្យជាច្រើនពីបងប្អូនក្រុមគ្រួសារថាហេតុអីបានរៀនបានចេះដឹងប៉ុណ្ណឹងដែរម៉ែអើឆ្លោះគ្នាឲ្យម៉ែអើលេងគ្នាគាត់ប្រើពាក្យហ្នឹងគឺខ្ញុំមានអារម្មណ៍ថាធ្ងន់មែនទែនសម្រាប់ខ្ញុំដែលជាក្មេងស្រីម្នាក់ដែលទទួលបានការបាក់បែកហើយនឹងមានបន្ទុកប្អូនជាច្រើនទៀតញាក់ពេលកំឡុងពេលហ្នឹងក៏ COVID-19 ហ្នឹងក៏គេប្រឈមការងារខ្ញុំដែរអញ្ចឹងខ្ញុំកាន់តែ stress តាមទៀតអីខ្ញុំពេលខ្លះខ្ញុំងើបម៉ោង2ភ្លឺហើយខ្ញុំយំ